សស្អាតឆ្លាតមានសម្រាប់ខ្ញុំជានារីដែលល្អបំផុតចុះបើខ្មៅអាក្រក់មិនឆ្លាតហើយក្រអាចជានារីដែលល្អបំផុតអត់តើបែបណាដែលហៅថានារីល្អបំផុតនេះជាប្រធានបទដែលលុយ9តាមវិទ្យុនិងជជែកនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz លើពីនេះទៅទៀតយើងមានរឿងភាគសុបិនលុយ9ដែលជាវគ្គពិសេសហើយមានតែក្នុងលុយ9តាមវិទ្យុតែប៉ុណ្ណោះខ្ញុំលុយអ្នកលុយលុយ9